សួស្តីមកមកដល់គ្នាបាទអានេះគឺចេញមកបង្ហាញស្តុកថ្មីមួយគ្រឿងទៀតហើយបាទទើបតែកាត់បានព្រឹកមិញទេបាទប្រភេទ Kawasaki ZX-10R បាទឆ្នាំ2016ម៉ូតូស្លាកលេខហើយបាទពន្ធពេញឆ្នាំបាទតូស្អាតម៉ាស៊ីនពាន់ភ្លើងសំណុំបាទផ្លាកលេខការ៉េបងប្អូនបាទហើយគ្រឿងលេងច្រើនមែនតើបងប្អូនបាទមានស្លាបបាទក្បោនកាត់អូមុខបាទស្អមភីលីបាទ ជាមួយនឹងអឺកម្ោនស្អំតាប្រាំងបាទស្នាញ់ធុងទឹកបាទ slider GB Racing បាទកម្ោនអមតួបាទកម្ោនធុងសាំងបាទឈ្នន់លេងស៊ីម៉ាំង Aero បាទស៊ីម៉ាំងគឺ full ពីកមកបាទជាមួយនឹងឈ្នន់លេងបាទកម្ោនសាក់ស៊ីក្រោយបាទខ្ចៅទីតានាមបាទនេះស្អាតគ្រឿងលេងបងប្អូនបាទសបកនៅស្អាតបាទនេះភីលីបងប្អូន ស្តុបក្រោយនេះក៏លេងដែរបាទកាត់តប៊ូអឺកំហប់ច្បាក់លេអឺកបោនបាទច្បាក់នៅស្អាតបាទថ្មីបាទអឺ quick up down បងប្អូនបាទ quick up down ហើយអឺម៉ូតូនេះដែរគឺធូនម៉ាស៊ីនរួចហើយបងប្អូនបាទគឺខ្លាំងជាងមុនបាទនេះនេះក៏កបោនដែរបងប្អូនស្អាតដល់បងប្អូនហើយមួយគ្រឿងនេះបាទ បូមអីគឺនៅអឺបូមចកោតអីគឺនៅដំណើរការធម្មតាបងប្អូនអត់មានខូចមានអីទេតោប្រើប្រាស់បាន10000គីឡូជាងបងប្អូនបាទតោះយើងស្ដាប់លេងអត់នេះបាទ016បាទស្លាកលេខហើយលេខការ៉េពន្ធពេញឆ្នាំបាទគ្រឿងលេងច្រើនបាទតម្លៃលក់ជូនបងប្អូនតាម8000ជាងទេបងប្អូនបាទបងប្អូនដែលមានចំណារអារម្មណ៍អីអាចចំណារអារម្មណ៍មកបានបាទហើយយើងមានសេវាកម្មទឹកបាទ25ខេត្តក្រុងបាទទឹកជូនដល់ផ្ទះបាទយ៉ាងបងប្អូនដែលមានចំណារអារម្មណ៍បាទកុំភ្លេចតាក់ទងមកបានបាទត្រូវស្អាតបាទតម្លៃល្អបាទច្រើន។